មានបងប្អូនយើងម្នាក់សួរពីរឿងហេតុអីបានគេចេះតែស្អប់ខ្ញុំអញ្ចឹងអើយអាត្មាតើវាអាចមានហេតុដែរឧទាហរណ៍ថាបើយើងជួយចិត្តអេចអូចនិយាយដើមគេអឺជួយចិត្តគេងប្រវាញ់ញើសឈាមគេឬក៏ធ្វើអាក្រក់ដោយអំពើណាមួយទៅគេអាចស្អប់យើងប៉ុន្តែមានរឿងខ្លះទៅយើងអាចមានបានធ្វើអីអាក្រក់ទេប៉ុន្តែគេនោះវាមិនដឹងល្មិចគេចេះតែស្អប់គុំគួននិយាយដើមធ្វើឲ្យយើងក្តៅក្រហាយចឹងទៅអើឥឡូវយើងទៅខាត់គេមិនអោយស្អប់ហ្នឹងមិនអាចទេអឺបើឧទាហរណ៍ថាយើងអាចមានកំហុសខុសឆ្គងអីជាមួយអ្នកណាយើងទៅសុំអភ័យទោសកម្មាទោសគេទៅអឺអូបានជាជ្រុលសម្ដីទៅហើយបើមានពាក្យសម្ដីណាកັບកិរិយាណាមិនសមរម្យជួយសុំអភ័យទោសផងហើយអាហ្នឹងយើងរួចទេណារួចពីសំពាយគំនាបផ្លូវចិត្តហ្នឹងឯងប៉ះឧទាហរណ៍ថាបើគេនៅតាមគុំគួនស្អប់មូម៉ៅអាហ្នឹងគេអ្នកស្ពាយភ្លើងឯណាគេអ្នកអោបភ្លើងឯណាមិនយើងឯណាអាហ្នឹងតលយើងគិតថាយើងប្រឹងធ្វើល្អហ្នឹងវាអស់ពីចិត្តទៅហើយហើយបើគេស្អប់បើគេក្តៅអាហ្នឹងយើងមិនដឹងធ្វើម៉េចយើងមានតែអង្គុយអាណិតគេវិញទេថាគួរឲ្យអាណិតក្តៅកាហាយណាមួយថ្ងៃនឹងកហល់កាហាយរកលែងចំណុចខ្សោយនឹងមកលើកទៅនិយាយបកាច់បកខូចចឹងទៅបើយើងមើលឲ្យជ្រៅតិចណាអ្នកដែលមួម៉ៅក្តៅកាហាយនឹងវាដូចថាភ្លើងនឹងដុតរោលនៅក្នុងខ្លួននឹងសិតតែជាល្ងើកភ្លើងណាហើយដល់វាពុះកជ្រួលទៅវាហោហៀកតិចភ្លើងហ្នឹងមកប៉ះអ្នកក្បែរខាងមានយើងជាដើមហ្នឹងបន្តិចប៉ុន្តែអ្នកដែលក្តៅជាងគេគឺខ្លួនគាត់នោះទេដែលគួរឲ្យអាណិតហ្នឹងហើយមិននិយាយអញ្ចឹងដើម្បីបិឈឺឌឺដងឯណានិយាយអញ្ចឹងដោយទឹកចិត្តអាណិតមែនថាក្តៅក្ហល់ក្ហាយហេតុអីក៏ដុតខ្លួនឯងអញ្ចឹងហើយរកវិធីសាស្ត្រធ្វើម៉េចជួយឲ្យគាត់ត្រជាក់មកមិនអុចគាត់ឲ្យគាត់ក្តៅថែមទេអញ្ចឹងជាសរុបមកវិញបើយើងធ្វើល្អអស់ពីចិត្តហើយគេនៅតែស្អប់អាហ្នឹងវាជារឿងរបស់គេទេណាប៉ុន្តែបើសិនជាយើងមួម៉ៅក្តៅក្ហាយប៉ណ្ណាំងប្រជែងឆ្លោះប្រកែកអាហ្នឹងយើងដុតខ្លួនឯងដែរគេក៏ក្តៅយើងក៏ក្តៅហើយអញ្ចឹងនិយាយអញ្ចឹងថាអូអញ្ចឹងមិនបាច់តមិនបាច់អីគេជិះគេជន់រហូតថាទេយើងមានឱកាសអាចតបតអាចពន្យល់អាចណែនាំប្រាប់ពីហេតុផលរបស់យើងបានប៉ុន្តែកុំឲ្យយកកំហឹងទទួលកំហល់យកកំហឹងទទួលកំហល់យើងនឹងដុតគ្នាទៅវិញទៅមកហើយវាអត់ចេះត្រជាក់ទេតែដុតគ្នាទៅវាក្តៅទាំងអស់គ្នាហើយអញ្ចឹងបើគេក្តៅយើងត្រូវយកទឹកយកបញ្ញាយកស្មារតីទៅជួយពលុតភ្លើងខ្លួនឯងផងពលុតភ្លើងអ្នកដតីផងអាហ្នឹងយើងជាអ្នកត្រជាក់មុនគេហើយបើយើងមានបញ្ញាស្មារតីគ្រប់គ្រាន់យើងអាចជួយមនុស្សហ្នឹងឲ្យបានត្រជាក់ដែរអាហ្នឹងយើងបានបន់ទៀតអនុមោទនា